ានទៀតតបប្រហាជីវិតពលរដ្ឋអាមេរិកម្នាក់ពីបាត់សម្លាប់មិត្តស្រីខ្លួនឯងប្រាសីទឹកសដាច់ប្រាសដាច់ច្រើនជាងគេទឹកសដាច់ខាត់ជាងគេជម្រើសយកតែសដាច់លេខ1ប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិន CCTV កាលពីថ្ងៃប្រហោះសប្តាហ៍នេះបានរាយការណ៍ឲ្យដឹងថាតុលាការចិនបានសម្រេចប្រកាសដណ្ដើមទោសប្រហារជីវិតពលរដ្ឋអាមេរិកម្នាក់ឈ្មោះសាអ៊ីនអាប់ដុលម៉ាទីនពីបទមនុស្សឃាតដោយចេតនាលើស្ត្រីអាយុ21ឆ្នាំម្នាក់ដែលជាអតីតមិត្តស្រីរបស់ខ្លួននេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រនៅថ្ងៃសុក្រទី22ខែមេសាឆ្នាំ2022នៅក្នុងការប្រកាសសារក្រមតុលាការទីក្រុងនីងបូខេត្តស៊ីជៀងបានរកឃើញថាបន្ទាប់ពីការបែកបាក់គ្នាកាលពីខែមិថុនាឆ្នាំ2019កន្លងទៅចុងចោតបានណាត់ជួបនិងនិយាយជាមួយជនរងគ្រោះដែលជាស្ត្រីជនជាតិចិនម្នាក់មាននាមត្រកូលឈិននៅឯចំណតរថយន្តក្រុងក្នុងទីក្រុងនីងបូមុនពេលចាក់សម្លាប់នាងដោយប្រភេទកូនកំបិតបត់តុលាការចាត់ទុកថាវិជាការសម្លាប់ដើម្បីសងសឹកដោយកិត្តទុកមុនរបស់ចុងចោតដោយបានចាក់សម្លាប់និងឆោតមុខនិងករបស់ជនរងគ្រោះជាច្រើនកំបិតរហូតបណ្ដាលឲ្យស្លាប់នេះត្រូវបានជំរុញដោយចេតនាតាំងចិត្តនិងមសោបាយដ៏ខោខៅហើយកលៈទេសៈនៃឧក្រិដ្ឋកម្មគឺអាក្រក់និងធ្ងន់ធ្ងរបំផុតដែលគួរតែទទួលទោសទៅតាមច្បាប់ជុំវិញបញ្ហានេះមន្ត្រីក្រសួងការបរទេសអាមេរិកម្នាក់បាននិយាយថាខ្លួនកំពុងតាមដានលើបញ្ហានេះប៉ុន្តែបានបដិសេធនិងមិនធ្វើអត្ថាធិប្បាយបន្ថែមទៀតទេដោយសារតែការពិចារណាលើឯកជនភាពឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy Winter Melon Refreshing Cruise